សិនបងប្អូនអឺជំរាបសួរពុកម៉ែបងប្អូនអឺប្រជាកសិករថ្ងៃនេះថ្ងៃទី1ខែ5 2025ខ្ញុំថតវីដេអូចែកជូនពុកម៉ែបងប្អូនទៅទៅនឹង promotion ខែ5ជាមួយនឹងគូបតាបនរុះមួយ KLC ណោះអញ្ចឹងខ្ញុំសូមអើយបងវ៉ែទៅនោះវិញឲ្យបងប្អូនមើលវិញណាអរគុណហើយអញ្ចឹងចេះបងប្អូនសម្រាប់ហើយ promotion ខែ5ជាមួយ KLC ដែលបងប្អូនអ្នកដែលតាមដានវីដេអូរបស់ខ្ញុំអញ្ចឹងហើយអាចដឹងហើយថា KLC ជាក្រុមហ៊ុនគូបតាបោះរំលោះតើតើនឹងម៉ាស៊ីនច្រូតនិងត្រាក់ទ័ររបស់គូបតាបងប្អូនណាហើយយើងមាន excavator ទៀតណាអញ្ចឹងចេះបងប្អូនហើយសម្រាប់ខែ5នេះយើងមាន promotion ដូចតែនឹងខែមុនមុនដែរព្រោះគាត់តែវាមានឡើងវាមានចុះអីចឹងទៅវាផ្លាស់ដូរតិចតួចទេបងប្អូនមិនច្រើនប្រហែលទេអញ្ចឹងខ្ញុំសូមនិយាយឲ្យត្រាក់ទ័រនេះមុនអញ្ចឹងត្រាក់ទ័រនេះមុនវាមាន promotion 3ខែចោលចុង3ខែមានចោលចុង5ខែមានចោលចុង6ខែអញ្ចឹងគ្រប់ទាំងអស់មិនតែ60សែនទេឲ្យនិយាយទៅឲ្យតែត្រាក់ទ័របងប្អូនចង់បានគេមានជំរើសមានចោលចុង3ខែចោលចុង5ខែនិងចោលចុង6ខែដោយសារអីដោយសារអញ្ចេះមានន័យថាបើសិនជាករណីបងប្អូនយកហើយអាចោលចុង3ខែអាហ្នឹងរយៈពេលនៃការបង់ផ្ដាច់វាផ្សេងបើសិនជាបងប្អូនយកចាក់ឲ្យចោលចុង5ខែរយៈពេលនៃការបង់ផ្ដាច់ហ្នឹងផ្សេងវាមានការហើយកំណត់ពេលវេលាណាបងប្អូនហើយការប្រាក់យើងមានចាប់ពី0.95ដល់1.3 0.95ដល់1.3ហ្នឹងវាអាស្រ័យទៅលើលុយដែលបងប្អូនចូលរួមមុនមាន30%អញ្ចឹងទៅដល់49អាហ្នឹងអត្រាការប្រាក់ផ្សេងបើសិនជាករណីបងប្អូនមានលុយច្រើនចាប់ពី50%ឡើងទៅអាហ្នឹងអត្រាការប្រាក់ផ្សេងដែរណាហើយជាមួយនឹងរយៈពេលយើងបង់បាន5ឆ្នាំត្រាក់ទ័រយើងបង់បាន5ឆ្នាំបងប្អូនណាត្រាក់ទ័របង់បាន5ឆ្នាំអញ្ចឹងលក្ខខណ្ឌយើងមានចូលរួមចាប់ពី30%ឡើងទៅយ៉ាងតិចរហូតដល់70%ណាបង់លើសបង់ច្រើនពេកក៏គេអត់រំលោះឲ្យដែរដោយសារវាអត់ចំណេញការប្រាក់ណាហើយឯកសារងាយស្រួលមិនជាច្រើនប្រហែលទេអ្នកដែលធ្លាប់ជួបខ្ញុំហើយគាត់ដឹងហើយមានតញ្ញាណបានប្តីតញ្ញាណបានប្រពន្ធភៅគ្រួសារជាមួយនឹងអ្នកធានាម្នាក់មានមនុស្ស3នាក់ដែលអីចូលរួមធ្វើការងារជាមួយនឹងការបង់រំលោះនេះបងប្អូនណាដោយឡែកតោះយើងទៅឡើងម៉ាស៊ីនច្រូតវិញបាទអញ្ចឹងនេះម៉ាស៊ីនច្រូតម៉ាស៊ីនច្រូតគ្រប់ស៊េរីបងប្អូនណាមានអា108ជាមួយនឹងអា70អញ្ចឹងសម្រាប់ម៉ាស៊ីនច្រូតយើង free ការប្រាក់បាន3ខែនិង4ខែអញ្ចឹងបងប្អូនជ្រើសរើស3ខែរយៈពេលនៃការបង់ផ្ដាច់ផ្សេងបើសិនជាបងប្អូនជ្រើសរើសចោលការប្រាក់4ខែអាហ្នឹងរយៈពេលនៃការបង់ប្រាច់ផ្សេងទៀតណោះផ្សេងគ្នាអើយអត្រាការប្រាក់ដូចគ្នាចាក់ពី0.95រហូតដល់1.3ឯកសារដូចគ្នាត្រាក់ទ័រអូជាមួយនឹងហើយត្រាក់ទ័រអញ្ចឹងមានន័យថាបងប្អូនចូលរួមមុនចាប់ពី30%ត្រូវការមនុស្សចូលរួម3នាក់មានប្តីមានប្រពន្ធជាមួយអ្នកធានាម្នាក់តញ្ញាណប័ណ្ណនិងសភៅគ្រួសារណាអត់មានសញ្ញាភូមិឃុំអីទេទាំងត្រាក់ទ័រទាំងម៉ាស៊ីនច្រូតអត់មានជាប្លង់ដីប្លង់អីបងប្អូនទេណោះអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងហើយដែលឡែកពិសេសហើយសម្រាប់ម៉ាស៊ីនច្រូតនេះហើយមិនថាអា108នេះឬក៏អា70ទេខ្ញុំនិយាយតែថ្មីណាមានបងមានជំរើស2បងប្អូនមានជំរើស2បើសិនជាករណីបងប្អូនយកអាជំរើសទី1ដូចខ្ញុំនិយាយមិញក៏បានដែរជំរើសទី1មានន័យថាបងប្អូនជ្រើសរើស free ការប្រាក់3ខែឬក៏4ខែតាមតម្រូវការជាក់ស្ដែងអាហ្នឹងការប្រាក់យើងផ្សេងចាប់ពីអឺ0.95ដល់1.3អាហ្នឹងមានន័យថាបើសិនជាករណីបងប្អូនរើសបង់លុយប្រចាំខែ3ខែម្ដងឬ6ខែម្ដងអញ្ចឹងទៅប៉ុន្តែបើឡែកបើសិនជាករណីបងប្អូនអើយជ្រើសរើសអត់យកការប្រាក់ទេអត់យក free ការប្រាក់យកបង់ការប្រាក់ពេញវាមានលក្ខខណ្ឌពិសេសមួយទៀតមានន័យថាបងប្អូននឹងទទួលបានអត្រាការប្រាក់ធូរការប្រាក់0.85 0.85ប៉ុន្តែ មានន័យថាបងប្អូនអត់ទទួលបានពីការប្រាក់ទេឲ្យការប្រាក់បងប្អូនដោយទាបបំផុតដែលយើងអត់ធ្លាប់មានទេប៉ុន្តែគេសុំដកអា free promotion ចេញអា promotion ចោល3ខែនិង4ខែហ្នឹងណាមានតែប៉ុណ្្នឹងហើយដូចជាអត់មានអីទេបងប្អូនណាខ្ញុំមានតែប៉ុណ្្នឹងទេហើយឥឡូវលោកមួយនេះនោះមានហើយបងបងគាត់មកមើលហើយអញ្ចឹងខ្ញុំថតតែប៉ុណ្្នឹងទេឲ្យបងប្អូនអើយមើលមានចម្ងល់កន្លែងណាអាចអើយសាកសួរព័ត៌មានបន្ថែមតាមរយៈលេខទូរស័ព្ទដែលខ្ញុំដាក់នៅខាងលើcomment ក៏បានឬក៏បងប្អូនអត់អើយចង់អើយ call អាច comment ខាងក្រោមក៏បានដែរចាំខ្ញុំមានពេលទៅនេះខ្ញុំនឹងឆ្លើយបងប្អូនណាខ្ញុំនឹងឆ្លើយឲ្យបងប្អូនតាមខ្ញុំហើយទៅនេះជាក់ស្ដែងអញ្ចឹងណានេះបងមានបងប្អូនគាត់មកមើលអញ្ចឹងខ្ញុំហើយមានតែប៉ុណ្្នឹងទេណាអរគុណ។